ចតុនីកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះបែបផនទៅនឹងក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី9ខែសីហាឆ្នាំ2022នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាក៏ដូចជាការព្យាករអាកាសធាតុចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ខែសីហាឆ្នាំ2022ក្នុងរយៈពេលនេះផងដែរអធិពលជុសអាចធ្វើឲ្យមានភ្លៀងធ្លាក់ពីខសោយទៅបង្គួរ ក្រសួងថនថិនទឹកនឹងអធនីយមនៅថ្ងៃទី9ខែសីហាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងផ្ជាកអាកាសធារណកម្មកម្ពុជាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ខែសីហាឆ្នាំ2022ក្រសួងបានដឹងថានៅចន្លោះពីថ្ងៃទី10ដល់ថ្ងៃទី13ខែសីហាកម្ពុជាទទួលរងអត្តពលពីចរឡងនៃប្រព័ន្ធសម្ពាធអ៊ូសបន្លាយកាត់លើភ ieck ខាងជើងប្រតិថៃឡាវវៀតណាមរួមជាមួយនឹងអត្តពលខ្ជុះទី7ឈ្មោះមូលែនដែលមានដំណើរឆ្លុះទៅភ ieck ខាងជើងនៃប្រទេសវៀតណាម ថ្ងៃទី11ខែសីហាឆ្នាំ2022 នៅអំឡុងនោះដែរខ្សលមូសងនិរតីបន្តបបខ្លាំងមកលើដំបានមុតសម្បត្តិបន្ទាប់ពីនោះកម្ពុជាទៅទួលរងអតិពល២ចរឡងសំពីទីបឥណ្ឌូនិងខ្សលមូសងនិរតីខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យទីមួយដំបានទំនៀបកណ្ដាលសេតនៈភាពអបបរមាមានពី23ទៅដល់25អង្គសាឣសេតនៈភាពអតិបរមាមានពី33ទៅដល់35អង្គសាឣនឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីខ្សោយទៅមធ្យមក្នុងនោះអាចភ្លៀងបងគួរដោយអន្លើ នឹងលីលំទៅដល់គូរិនទះនឹងខ្ចូលគន្ត្រា ទី2តំបន់គពងរៀបសេតនៈភិបអបប្រមាមានពី22ទៅ24អង្គសាសេសេតនៈភិបអតិប្រមាមានពី33ទៅ35អង្គសាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្ករន្ទះនិងខ្យល់កន្ត្រាក់ទី3តំបន់មាត់សមាត់សេតនៈភិបអបប្រមាមានពី23ទៅ25អង្គសាសេសេតនៈភិបអតិប្រមាមានពី31ទៅ33អង្គសាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដោយផ្ករន្ទះ នៅចន្លោះថ្ងៃទី10ដល់ថ្ងៃទី12ខែសីហានឹងអាចមានភ្លៀងធ្លាក់ច្រើនដែលជាហេតុធ្វើឲ្យផ្នែកមួយចំនួននៅក្នុងភូមិសាសខេត្តកកកងនិងខេត្តប្រសេះនោះអាចប្រឈមនឹងចំនួនទឹកភ្លៀងនៅលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់បក់បោកខ្លាំងនិងមានរលកសមុទ្រខ្ពស់បន្ទាប់ពីនោះភ្លៀងនឹងថមថយមកក្នុងកម្រិតតិចតិចទៅមជ្ឈុំ